ត <mí> ារាស្រីអឿនមូលីកាធ្វើឲ្យស្វាមីស្រក់ទឹកភ្នែកនឹងសម្ពេះអោបភ្លីមៗតែម្ដងចាសស្វាមីតារាស្រីអ្នកនាងអឿនមូលីកាគឺជាតារាសម្ដែងលោកហុងមីនុនចាសបានស្រក់ទឹកភ្នែករលិញរលងព្រមទាំងសម្ពេះអោបភរិជាចាសអោបភរិជាលោកនៅពេលដែលខើញឫទ្ធិយន្តសេរីទំនើបម៉ាក់ព្ររារីចាស បុនរយ88 TB ពួកក្រហមដែលមានតម្លៃ350000ដុល្លារត្រូវបានរត់ជនចាខាងក្រុមហ៊ុនបានដឹកមកដល់ផ្ទះវិឡារបស់ពួកគេនៅឯបូរីវេរីណាសង្កាត់ចាក្រាំងភ្នំខណ្ឌសែនសុខរាជធានីភ្នំពេញចាអ្នកលេងបណ្ដាញសង្គមជាច្រើនបានចាប់អារម្មណ៍នៅពេលដែលឃើញវីដេអូនោះឲ្យពួកគេលើកឡើងថានេះឲ្យត្រូវនឹងពាក្យស្លោក សំណាមយងដីសិត្រ័យជងបរោះឬជឿដំផេរីយារបស់ស្វាមីនោះប្រុតថាមូលីកាតែងតែបំពេញចាបំណងស្វាមីជាបន្តបន្ទាប់ក្រោយពួកគេចាប់ដៃគ្នាជាង2ឆ្នាំមកនេះចាដោយពួកគេបានផ្លាស់ប្តូរជីវភាពពីនោះនៅចាប់ផ្ទះជួលមកមានផ្ទះផ្ទាល់ខ្លួនចាដល់ទៅ2ផ្សេងគ្នានិងតែងបានរត់ជំនាន់ប្រណិតប្រណិតជីជាបន្តបន្ទាប់ ច៉ាតារាចម្រៀងអ្នកនាងអឿនមូលីកាបាននិយាយយ៉ាងខ្លីតបសំណួររបស់អ្នកចាយកព័ត៌មានឆាតតាម Facebook ដោយប្រាប់ថាអ៊ុលហាតដៃស្วามីនាងចាលោកមីនុនជុំស្រក់ទឹកភ្នែកនោះព្រោះលោកមិនដឹងថានាងប៉ិតជាបានទិញរົດជន់នោះមែនស្មានតែប្រេងចាតែដល់ពេលគេដឹងមុខទម្លាក់នៅមុខផ្ទះបែបនេះតើប្តីនាងរំភើបរហូតទឹកអារម្មណ៍មិនបានតែម្ដង ចាស់ដាឡៃមហាជននិងអ្នកលេង media សង្គមបានសរសើរមូលីកាចេះតស៊ូនិងភាពប៉ិនប្រសប់របស់នាងចាស់ជានារីឆ្លាតវ័យចេះទុកដាក់លុយកាក់និងកែប្រែពីការរកស៊ីតូចតាយដែលដំឡើងឡើងនាងនិងលោកមីនុនចាស់នៅជាសង្សាគ្នាចាប់ដាមដើមទុនត្រឹមតែចាស់ទឹកប្រាក់ចំនួន300ដុល្លារប៉ុណ្ណោះចាស់គឺរកស៊ីលក់ជ្រូកជើងមួនតាម online តែនេះពួកគេសល់លុយរាប់សែនលានដុល្លារចាស់ រាប់ខ្សែនដុល្លារហើយមកចំនួនរបស់នាងកាន់តៃរីធំក្រៅពីបានវិវត្តចាជីវភាពកាន់តៃល្អប្រសើរនារយៈពេលចុងក្រោយដោយសម្រេចក្តីសបិនคลายទៅជាការប៉ិតចាអតីតតារាចម្រៀងរកមូលីកាដែលរៀបការជាមួយលោកហុងមីននចាចាកាលពីថ្ងៃទី18ខែមករាឆ្នាំ2022និងសម្រាលកូនស្រីកាលពីថ្ងៃទី5ខែកក្កដា ចាស់ឆ្នាំ2020ដោយដាក់ឈ្មោះថានុនច័ន្ទមូនីតានោះចាក់គូស្នេហតារាមួយគូនេះក៏ធ្លាប់បានធ្វើកម្មវិធីសប្បុរសធម៌ជាបន្តបន្តដល់តារាសិល្បៈក៏ចាស់ចរាគ្មានទីពឹងចាស់ប្រិមរនេះស្ដាប់ជាទីគ្រប់និងជាទីមេត្រីសម្រាប់អតីតបព្វដំណីនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាស់ជួបគ្នានៅវីដេអូក្រោយក្រោយទៀតចាស់សូមអរគុណសូមគោរពលា